ស្ងោរម្រះជាមួយនឹងសាច់ជ្រូកសួស្តីបងប្អូនថ្ងៃនេះខ្ញុំស្ងោរម្រះជាមួយនឹងសាច់ជ្រូកយើងមានគ្រឿងផ្សំជាច្រើនដូចជាហឺខ្ទឹមស្លឹកខ្ទឹមគល់ខ្ទឹមអីចឹងណាហើយនឹងបើយើងដាក់ផ្សិតក៏ដាក់ទៅអត់ដាក់ក៏អត់ដីដែរថាច្បាស់បានស្អីក៏បានហ្នឹងស្រាប់យើងនឹងឆ្នៃនេះខ្ញុំឆ្នៃទេតាមស្តង់ដារមកគេដូចជាគេអត់ដាក់ផ្សិតអស់ហ្នឹងទេហើយនឹងស្លឹកខ្ទឹមហ្នឹងទេតែនេះខ្ញុំឆ្នៃណាទឹកស្អ៊ីវដាក់ម្រេចដាក់ទឹកស៊ុបនេះបងប្អូនទឹកស៊ុបខ្នុរហើយដាក់រឹតឌីដាក់ស្ករប៊ីចេងអញ្ចឹងទៅកុំដាក់ច្រើនខ្ញុំចឹងពេកបងប្អូនដាក់តាមមកពីមកអីទៅបានស្ករប៊ីចេងខ្សែរឹតឌីម្រេចទៅឆ្ងាញ់ទៅណាអស់តែខ្ញុំចេះតែចង់សាកចឹងសាកបាក់តែមានអីឆ្ងាញ់រសជាតិអូខេធម្មតាដដែលហ្នឹងវាមិនទៅលើសហ្នឹងទេយើងដាក់គ្រឿងអស់ហើយចាំយើងច្បល់យើងពាក់ស្រោមដៃក៏បានឬមិនពាក់ក៏បានតែលើយើងធ្វើញ៉ាំវិញឯនៅផ្ទះហ្នឹងណាតែស្មែខ្ញុំពាក់ស្រោមដៃពួកស្នាអត់ពាក់ទេវាស្អិចដៃហើយយើងពាក់ស្រោមដៃច្បាច់ទៅច្បាច់មកឲ្យវាចូលជាតិគ្រឿងយើងវាចូលល្អចូលជាតិហើយយើងយកវាទៅយកក្នុងម្រះទៅវាមានអជារសឈ្ងុយឆ្ងាញ់គឺមកទៀតយើងក៏ដាក់ដាំទឹកចោលហើយយើងមកញ៉ាំសាច់ជ្រូកក្នុងម្រះយើងមកសាច់ជ្រូកក្នុងម្រះហើយយើងដាក់នៅក្នុងអាទឹកដែលយើងដាំនឹងពុះនឹងទៅអាទឹកយើងដាំយើងដាក់ដុំស៊ុបខ្នុរម្ដុំណាបងប្អូនហើយថែមវាចេញតិចទៅដាក់តិចបានទេព្រោះវាចេញជាតិពីម្រះមកហើយអ្នកស្ងោរវាទៅស្ងោរវាយើងក៏រួយតិចបងប្អូនមិនឆ្ងាញ់អ្នកខ្លះគេដាក់មកសួរដែរខ្ញុំពេលខ្លះខ្ញុំដាក់មកសួរដែរតែស្អាតណាស់ខ្ញុំអត់បានដាក់មកសួរទេគឺខ្ញុំដាក់ទៅសាច់ជ្រូក3ជាន់នឹងសុទ្ធហ្មងតែទៅសាច់ជ្រូក3ជាន់សុទ្ធយើងទុកបានយូរតែបើយើងដាក់មកសួរវាអាចនឹងឆាប់ផុងបងប្អូនវារីករាយចុះតែរសជាតិវាយ៉ាងមិនដែរបងប្អូនអញ្ចឹងយើងចាំដាក់មិនក៏បានដែរហើយហូបដែលខ្ញុំធ្វើថ្ងៃហ្នឹងវាមិនជាស្តង់ដារទេគឺធ្វើតាមអារម្មណ៍ចង់ឃើញចង់ដាក់តាមហ្នឹងតែគាត់តែញ៉ាំបានអរគុណបងប្អូនដែលបានមើលវីដេអូបាយ